កំពូលអ្នកមានពីការបង្កើតអាណាចក្រអាជីវកម្មផ្ដាច់មុខ Grupo Cargo ខ្ញុំធ្វើអាជីវកម្មប្រឆាំងនឹងបច្ចុប្បន្នកាលនៅពេលមានវិបត្តិគឺជាពេលដែលមនុស្សភាគច្រើនដើរចេញហើយវាគឺជាពេលដ៏ល្អសម្រាប់ខ្ញុំដើរចូលវាមានតែការបន្តអភិវឌ្ឍក្រុមហ៊ុនឥតជុំឈរនិងការសំឡងមើលទៅអនាគតប៉ុណ្ណោះដែលអាចធ្វើឲ្យប្រកាសថាខ្ញុំនឹងមានកន្លែងមួយនៅក្នុងពិភពលោកដ៏ទូលាយនេះស្លីមត្រូវបានគេហៅថា Warren Buffett មិចស៊ីកូហើយទស្សនាវដ្តី Forbes បានធ្វើចំណាត់ថ្នាក់គាត់ថាជាកំពូលអ្នកមានបំផុតនៅលើលោកពីឆ្នាំ2010ដល់2013ស្លីមធ្លាប់បានផ្ដួលអ្នកវិនិយោគសហរដ្ឋអាមេរិកឲ្យធ្លាក់មកនៅលេខរៀងទី2ទី3និងគាត់ធ្លាប់ជាអ្នកមានលេខ1លេខ2លេខ3លេខ4របស់ពិភពលោកជាប់ជាប់គ្នារហូតមកគាត់ត្រូវបានស្គាល់ថាជាមនុស្សដែលញញឹមប៉ុន្តែបច្ចុប្បន្នគាត់បានផ្ដាច់មុខទៅលើឧស្សាហកម្មទូរគមនាគមន៍ក្នុងប្រទេសមិចស៊ីកូនិងអាជីវកម្មជាច្រើនទៀតដូចជាទីផ្សារលក់រាយធនាគារធានារ៉ាប់រងបច្ចេកវិទ្យានិងរោងចក្រផលិតសម្ភារៈយានយន្តឡានអាជីវកម្មរបស់គាត់គឺគ្មានសញ្ញាណាមួយដែលបង្ហាញថាធ្លាក់ចុះឡើយហើយគឺមានតែភាពរឹងមាំនិងរីករាយបំផុតស្លីមឈ្មោះពេញ Galo Slim Helul បានធ្វើដំណើរពីឆ្ងាយដើម្បីមកដល់ទីនេះគាត់បានកើតនៅថ្ងៃទី28ខែមករាឆ្នាំ1940នៅក្នុងទីក្រុងមិចស៊ីកូគាត់គឺជាកូនទី5នៃបងប្អូន6នាក់ដែលមានឪពុកម្ដាយគឺជាជនអន្តោប្រវេសន៍មកពីប្រទេសលីបង់ឪពុកឈ្មោះ Julian Slim Headed និងម្ដាយឈ្មោះ Linda Helulនៅឆ្នាំ1902ឪពុកគាត់បានរត់គេចពីការចាប់ឲ្យធ្វើទាហានចូលមកចក្រភពអូតូមនិងឆ្លងចូលមកប្រទេសមិចស៊ីកូ8ឆ្នាំក្រោយមកចលនាបដិវត្តន៍នៃប្រទេសមិចស៊ីកូបានកើតឡើងពីពេញប្រទេសហើយប្រជាពលរដ្ឋម្នាក់ក្នុងចំណោម15នាក់ត្រូវបានសម្លាប់ឪពុកគាត់បានបើកហាងលក់ទំនិញទូទៅនៅក្នុងខណ្ឌមួយនៃទីក្រុងមិចស៊ីកូឆ្នាំ1911ខណៈអ្នកផ្សេងៗបានប្រមានគាត់ឲ្យចាក់ចេញពីកន្លែងដែលមានអំពើហិង្សាតែឪពុកគាត់នៅតែជំនះធ្វើការលក់បន្តឪពុកគាត់បានទិញអចលនទ្រព្យល្អល្អក្នុងតម្លៃទាបខណៈដែលអ្នកដទៃចង់លក់យ៉ាងអន្តរសានិងចង់លក់ឲ្យបានលឿនតាមដែលអាចទៅបានវាគឺជាល្បែងអាជីវកម្មយ៉ាងដែលស្រីបានជួបការពីនៅក្មេងហើយវាបានដក់ជាប់នៅក្នុងខ្លួនគាត់រហូតដល់បច្ចុប្បន្នគំនិតអាជីវកម្មរបស់ស្លីមបានចាប់ផ្ដើមតាំងពីវ័យក្មេងនៅពេលដែលស្លីមអាយុ11ឆ្នាំគាត់បានវិនិយោគទៅលើមូលបត្របំណុលរបស់រដ្ឋាភិបាលនិងរក្សាសិទ្ធិតាមដានទាំងអស់ដែលគាត់បានទិញអាយុមិនទាន់ដល់15ឆ្នាំផងគាត់បានក្លាយជាចំណែកនៃម្ចាស់ភាគហ៊ុនរបស់ធនាគារធំបំផុតក្នុងប្រទេសមិចស៊ីកូពេលធំពេញវ័យស្លីមបានចូលរៀនផ្នែកវិស្វកម្មនៅសាកលវិទ្យាល័យជាតិអូតូនីម៉ាមិចស៊ីកូនៅបានបញ្ចប់ការសិក្សានៅឆ្នាំ1961តែទោះជាយ៉ាងណាគាត់បានដឹងថាគាត់មានការចាប់អារម្មណ៍ទៅលើអាជីវកម្មហើយ2ទៅ3ឆ្នាំក្រោយមកគាត់បានបង្កើតក្រុមហ៊ុនកម្រៃជើងសារដោយខ្លួនឯងជាមួយនឹងការខិតខំធ្វើការ14ម៉ោងក្នុងមួយថ្ងៃស្លីមបានផ្លាស់ប្ដូរបន្តិចម្ដងនៅក្នុងឧស្សាហកម្មធានារ៉ាប់រងតែទោះជាយ៉ាងណាអាជីវកម្មរបស់គាត់នៅតែទទួលបានជោគជ័យតិចតួចរហូតដល់ទសវត្សរ៍ឆ្នាំ1980ទើបគាត់ទទួលបានជោគជ័យពិតប្រាកដនៅក្នុងឆ្នាំ1982ប្រទេសមិចស៊ីកូបានជួបវិបត្តិបំណុលយ៉ាងធ្ងន់ធ្ងរ
្រប់ធនាគារទាំងអស់បានជួបប្រឈមនឹងការលំបាកយ៉ាងខ្លាំងហើយមនុស្សគ្រប់គ្នាបានព្យាយាមលក់ភាគហ៊ុនចេញឲ្យបានលឿនតាមដែលពួកគាត់អាចធ្វើទៅបានលើកលែងតែស្លីមដែលយល់ថាជាពេលវេលាដ៏ល្អហើយគាត់បានប្រមូលទិញចូលគាត់បានរៀនមេរៀនពីឪពុករបស់គាត់ហើយគាត់មិនទុកឲ្យឱកាសនេះកន្លងផុតទៅឡើយបន្តមកស្លីមបានចាប់ផ្ដើមបើកក្រុមហ៊ុនចែកចាយបារីក៏ដូចជាហាងលក់កាហ្វេនិងហាងលក់វត្ថុអនុស្សាវរីយ៍ដែលមានតម្លៃទាបបំផុតទោះជាយ៉ាងណាក៏ដោយអាជីវកម្មទាំងនេះមិនទាន់បានធ្វើឲ្យគាត់ក្លាយជាបុគ្គលជោគជ័យធំបំផុតនិងមានឈ្មោះនៅក្នុងកំណត់ត្រាប្រវត្តិសាស្ត្រឡើយភាពជោគជ័យបំផុតគឺនៅឆ្នាំ1990នៅពេលដែលរដ្ឋាភិបាលមិចស៊ីកូបានសុខចិត្តទទួលយកការទាមទារនិងការដាក់សម្ពាធពីធនាគារពិភពលោក WB និងមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ដើម្បីធ្វើការផ្លាស់ប្តូរសេដ្ឋកិច្ចឲ្យទៅជាសេដ្ឋកិច្ចទីផ្សារសេរីយុទ្ធនាការដ៏ខ្លាំងក្លានៃការធ្វើឯកជនភាវូបនីយកម្មបានចាប់ផ្ដើមឲ្យរដ្ឋាភិបាលលក់ក្រុមហ៊ុនរាប់រយដែលគ្រប់គ្រងដោយរដ្ឋទៅឲ្យឯកជនក្នុងចំណោមក្រុមហ៊ុនទាំងនោះក៏មានក្រុមហ៊ុនទូរស័ព្ទ Telmex ផងដែរស្លីមបានអរគុណដល់ឪពុករបស់គាត់ដែលបានធ្វើឲ្យគាត់យល់ដឹងពីការចាប់យកឱកាសនេះគាត់បានមើលឃើញពីសក្តានុពលដ៏ធំនៅចំពោះមុខក្នុងគណៈនោះស្លីមបានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងប្រធានាធិបតីមេស៊ីកូ Carlos Salinas de Gortari តែទោះជាយ៉ាងណាគាត់បានបដិសេធចំពោះការចាប់ប្រកាន់ដែលថាប្រធានាធិបតីបានផ្ដល់អ្វីពិសេសសម្រាប់គាត់ស្លីមបានទិញក្រុមហ៊ុន Telmex ពីរដ្ឋាភិបាលក្នុងតម្លៃ 1.7 ពាន់ដុល្លារដោយសហការជាមួយនឹងក្រុមហ៊ុនសាជីវកម្ម Southwestern Bell and Friends Telecom នៅពេលនោះមានសវនករជាច្រើនបានធ្វើការវាយតម្លៃថាក្រុមហ៊ុន Telmex មានតម្លៃពី10ទៅ12ពាន់លានដុល្លារហើយស្លីមទទួលបានកិច្ចព្រមព្រៀងមួយដ៏ពិសេសការចាប់ប្រកាន់នេះបានកើតឡើងយ៉ាងខ្លាំងក្លានៅឆ្នាំ1993នៅពេលដែលស្លីមបានចូលរួមក្នុងព្រឹត្តិការណ៍ប្រមូលថវិកាមួយនិងបានប្រកាសជាសាធារណៈថាគាត់រួមជាមួយនឹងមេដឹកនាំអាជីវកម្មកំពូលកំពូល30រូបរបស់មិចស៊ីកូបានសន្យាផ្តល់ប្រាក់ម្នាក់25លានដុល្លារឲ្យទៅគណៈបកនយោបាយលោកប្រធានាធិបតី Gortari ទោះបីជាការពិតជាអ្វីក៏ដោយគាត់បានកាន់កាប់ក្រុមហ៊ុន Telmex និងបានបង្កើតអាជីវកម្មផ្ដាច់មុខនៅពីពេញប្រទេសនិងត្រួតត្រាទីផ្សារក្នុងប្រទេសប្រមាណ 70% ចាប់ពីឆ្នាំ1990មកស្លីមបានបន្តប្រើប្រាស់ប្រាក់ចំណេញពីក្រុមហ៊ុន Telmex ដើម្បីជំរុញការវិនិយោគផ្សេងៗរបស់គាត់និងបានក្លាយជាអ្នកនាំមុខគេក្នុងយុគសម័យ Digital គាត់បានស្វែងរកទិញក្រុមហ៊ុនណាដែលជួបការលំបាកនិងមានតម្លៃថោកដែលគាត់គិតថាអាចកែលម្អចក្ខុវិស័យនិងអ្វីៗពាក់ព័ន្ធបានតាមរយៈការផ្ដោតយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើក្រុមហ៊ុនទាំងមូលស្លីមបានចាប់ផ្ដើមអភិវឌ្ឍឈ្មោះក្រុមហ៊ុនជាក្រុមហ៊ុនដែលមានការគ្រប់គ្រងសាច់ប្រាក់ដ៏មានប្រសិទ្ធភាពនិងអនុវត្តយុទ្ធសាស្ត្រនៃការរីកចម្រើនបានឆាប់រហ័សក្នុងចំណោមក្រុមហ៊ុនធំបំផុតរបស់ស្លីមគឺក្រុមហ៊ុន American Mobile ដែលគាត់បានអភិវឌ្ឍឲ្យក្លាយទៅជាក្រុមហ៊ុនផ្ដល់សេវាទូរស័ព្ទចល័តដ៏ធំជាងគេនៅអាមេរិកដែលមានអតិថិជនជាង61លាននាក់ក្រុមហ៊ុន Grupo Carso បានត្រួតត្រាជាង 80% នៃក្រុមហ៊ុន Grupo Sanborn ដែលជាក្រុមហ៊ុនគ្រប់គ្រងហាងលក់រាយនៅទីក្រុង Sierra Nevada ប្រទេសមិចស៊ីកូនៅប្រទេសមិចស៊ីកូក្រុមហ៊ុន Grupo Carso បានក្លាយជាក្រុមហ៊ុននាំមុខគេនៅអ្វីៗគ្រប់យ៉ាងតាំងពីហាងលក់នំផ
្លូវដែករហូតដល់ផ្សារលក់រាយនៅឆ្នាំ2000ស្លីមបានព្យាយាមជំនះនឹងភាពជោគជ័យតិចតួចក្នុងការនាំចូលមកទីផ្សារអាមេរិកដែលបានបង្កើតក្រុមហ៊ុនមួយឈ្មោះ Cop USA នឹងបានខាតអស់$1,000,000បន្ទាប់ពីកាត់បន្ថយបុគ្គលិក1,500នាក់និងដកផ្នែកខ្លះនៃអាជីវកម្មរបស់ក្រុមហ៊ុន Slim បានចាប់ផ្ដើមមើលឃើញពីភាពជោគជ័យខ្លះៗកើតឡើងតែទោះយ៉ាងណាក៏ដោយនៅក្នុងឆ្នាំ2002បន្ទាប់ពីមិនទទួលបានលទ្ធផលជាវិជ្ជមានដោយអ្វីដែលគាត់បានសង្ឃឹមគាត់បានសម្រេចចិត្តលក់ភាគហ៊ុន 51% ទៅឲ្យក្រុមហ៊ុនដទៃក្រុមហ៊ុនរបស់ Slim បានកើតឡើងតម្លៃប្រហែលជាពាក់កណ្ដាលនៃទីផ្សារភាគហ៊ុនរបស់ប្រទេសមិចស៊ីកូនិងមានតម្លៃស្មើនឹង 7% នៃផលិតផលក្នុងស្រុកសរុបរបស់ប្រទេសគាត់បានប្រគល់ការគ្រប់គ្រងក្រុមហ៊ុន Grupo Caso ទៅឲ្យកូនប្រុស3នាក់របស់គាត់ប៉ុន្តែគាត់នៅតែជាមនុស្សម្នាក់ដ៏មានឥទ្ធិពលរហូតដល់បច្ចុប្បន្នទោះបីជាមានការប្រែប្រួលនៃសេដ្ឋកិច្ចមិចស៊ីកូនិងការធ្លាក់ចុះនៃប្រាក់ peso នៅក្នុងឆ្នាំ1994ក៏ដោយក្រុមហ៊ុន Grupo Caso ក៏នៅតែបន្តរីកចម្រើនរុងរឿងវាជាការលំបាកណាស់សម្រាប់ជនជាតិមិចស៊ីកូភាគច្រើនបំផុតដែលក្នុងរយៈពេលមួយថ្ងៃគឺគ្មានការទំនាក់ទំនងជាមួយនឹងក្រុមហ៊ុនរបស់ Slim នោះតាំងពីវិស័យអប់រំសុខភាពហិរញ្ញវត្ថុអចលនទ្រព្យរោងចក្រឧស្សាហកម្មទេសចរប្រព័ន្ធផ្សព្វផ្សាយកីឡាផ្សារទំនើបរោងភាពយន្តរហូតដល់បច្ចេកវិទ្យាទំនើបទំនើបនិងអ៊ីនធឺណិតជាមួយនឹងទេពកោសល្យក្នុងការដោះស្រាយបញ្ហាស្លីមបានក្លាយជាកំពូលអ្នកមានយ៉ាងស្ងៀមស្ងាត់របស់ប្រទេសមិចស៊ីកូនិងពិភពលោកក្នុងខែមករាឆ្នាំ2018ទោះបីគាត់ធ្លាក់មកជាកំពូលអ្នកមានបំផុតលេខ7របស់ពិភពលោកក៏ដោយគាត់នៅតែមានប្រាក់ជាង 70.7 ដុល្លារនិងគ្រប់គ្រងអាជីវកម្មធំៗរបស់ប្រទេសមិចស៊ីកូភាពជាអ្នកដឹកនាំសំខាន់ៗរបស់ Galo Slim ទី1កុំធ្វើតាមមនុស្សភាគច្រើនឬទីផ្សារនៅពេលមានពិបត្តិគឺជាពេលដែលមនុស្សភាគច្រើនដើរចេញហើយវាគឺជាពេលដ៏ល្អសម្រាប់ខ្ញុំដើរចូលភាពជោគជ័យនៅក្នុងអាជីវកម្មរបស់ Slim គឺអាចសរុបមកមួយឃ្លាយ៉ាងសាមញ្ញថាធ្វើប្រឆាំងនឹងបច្ចុប្បន្នកាលគាត់ភាគច្រើនគឺដូចទៅនឹងឪពុករបស់គាត់ដែលរីកចម្រើនរុងរឿងដោយវិស័យអចលនទ្រព្យក្នុងអំឡុងពេលបដិវត្តន៍របស់មិចស៊ីកូដែលជាពេលមនុស្សភាគច្រើនកំពុងរត់គេចចេញពីអំពើហិង្សានិងអសន្តិសុខឲ្យបានលឿនតាមដែលអាចទៅបានស្លីមបានយល់ពីរបៀបដោះស្រាយបញ្ហាទាំងនោះនិងធ្វើការវិនិយោគផ្ទុយទៅនឹងទីផ្សារនៃដៃគូប្រកួតប្រជែងដែលនិយាយថាត្រូវឬល្អនោះស្លីមមិនដែលខ្វល់ពីអ្វីដែលអ្នកដទៃគិតពីគាត់ឡើយគាត់និយាយថាខ្ញុំមិនចង់រស់នឹងគិតថាតើខ្ញុំត្រូវឲ្យគេចងចាំថាយ៉ាងម៉េចនោះទេប្រសិនបើអ្នករស់សម្រាប់គំនិតរបស់អ្នកដទៃអ្នកនឹងស្លាប់ទៅវិញគាត់បានស្ថាបនាអាជីពរបស់គាត់ឲ្យផុតពីវងមនុស្សដទៃស្លីមមិនបានព្យាយាមធ្វើឲ្យគេកោតសម្គាល់ឬធ្វើការកំណត់អ្វីសំខាន់ថ្ងៃបន្ទាប់ឡើយប៉ុន្តែគាត់តែងតែវិនិយោគទៅលើអ្វីដែលអ្នកដទៃមានការភ័យខ្លាចការវិនិយោគដ៏ធំបំផុតក្នុងជីវិតរបស់ស្លីមគឺកើតឡើងក្នុងពេលដែលប្រទេសរបស់គាត់នៅចំកណ្ដាលនៃភាពចលាចលធនាគារមានដំណើរការរអាក់រអួលអាជីវកម្មបាននិងកំពុងដួលរលំនិងប្រជាពលរដ្ឋក្នុងភាពភ័យខ្លាចនិងស្លាប់បាត់បង់ជីវិតជារៀងរាល់ថ្ងៃឆ្លងកាត់នៅពេលវេលាទាំងនោះតាមរូបប្រមាណនេះមានពេលគិតពីខ្លួនឯងថាជាពេលវេលាដ៏ល្អឥតខ្ចោះសម្រាប់ធ្វើវិនិយោគតែផ្ទុយទៅវិញស្លីមគឺជាមនុស្សម្នាក់ក្នុងចំណោមមនុស្សកម្រនិងមានសំណាង
ស្លីមបានពិនិត្យមើលពីជម្រើសទីផ្សារនិងជ្រើសរើសយកអ្វីដែលមិនធម្មតានោះប្រសិនបើក្រុមហ៊ុនមួយដែលអនុវត្តមិនបានល្អគាត់ក៏មិនបោះបង់វាចោលឡើយហើយគាត់បានមើលពីភាពមិនជោគជ័យរបស់វារហូតដល់ចំណុចសូន្យគាត់តែងតែសួរថាតើក្រុមហ៊ុននេះមានសក្តានុពលដែរឬទេតើមានអ្វីអាចកែលម្អបានដែរឬទេតើមានធ្វើអ្វីខុសដែលនាំឲ្យក្រុមហ៊ុនមិនជោគជ័យដែរឬទេការសម្រេចចិត្តក្នុងការទិញក្រុមហ៊ុន Telmix គឺជារឿងដ៏លំបាកមួយជាពិសេសនៅក្នុងបរិយាកាសដែលមនុស្សដឹងឮគ្រប់គ្នាថាមិនត្រឹមតែក្រុមហ៊ុន Telmix មួយទេដែលទទួលរងគ្រោះប៉ុន្តែប្រទេសជាតិទាំងមូលក៏រងគ្រោះដែរស្លីមមានអាជីវកម្មខ្នាតតូចតូចជាច្រើនពេញនៅក្នុងដៃនៅទសវត្សឆ្នាំ1980ប៉ុន្តែក្រុមហ៊ុន Telmix គាត់បានមើលឃើញពីសក្តានុពលសម្រាប់រយៈពេលដ៏យូរអង្វែងហើយគាត់បានអភិវឌ្ឍផែនការដើម្បីស្រូបយកសក្តានុពលទាំងនោះតើស្លីមធ្វើយ៉ាងម្តេចតើគាត់តែងតែធ្វើអាជីវកម្មដែលគ្មាននរណាម្នាក់ធ្វើហើយយកលុយទៅបោះចោលទេវាមិនប្រទេគាត់បានរៀបចំយុទ្ធសាស្ត្រនិងធ្វើផែនការយ៉ាងល្អល្អបំផុតគាត់ប្រើគណិតវិទ្យារបស់គាត់នឹងធ្វើការកំណត់យ៉ាងលឿនថាតើវាគឺជាទ្រព្យដែលមានតម្លៃសម្រាប់ការរីកចម្រើនរុងរឿងដែរឬទេគាត់ត្រួតពិនិត្យមើលវាទាំងមូលគាត់ប្រមើលមើលពីអនាគតរបស់វាគាត់គិតពីអ្វីៗដែលត្រូវធ្វើដើម្បីទប់ទល់នឹងការប្រកួតប្រជែងនានាដែលអាចកើតមានស្លីមតែងតែធ្វើដំណើរទៅហួសអ្វីដែលកើតមានជាធម្មតានឹងគាត់ជាមនុស្សដែលមានទស្សនៈវិស័យវែងឆ្ងាយបំផុតគាត់ធ្វើការវាតម្លៃពីទ្រព្យសម្បត្តិក្រុមហ៊ុនពីមូលធនមនុស្សរហូតដល់តម្លៃខាងក្នុងក្រុមហ៊ុនប្រសិនបើគាត់យល់ថាគ្មានរឿងអ្វីមួយមានតម្លៃទេគឺគាត់មិនយកចិត្តទុកដាក់ពីវាឡើយទី2យល់ដឹងពីអនាគតនិងទីតាំងរបស់ខ្លួនខ្ញុំគឺជាមនុស្សក្រដាស់ស្នាមមិនមែនជាមនុស្សអេឡិចត្រូនិកទេស្លីមនិយាយថាកូនខ្ញុំបានឲ្យកុំព្យូទ័រយួរដៃសម្រាប់បន់នោះឯងប៉ុន្តែខ្ញុំដឹងត្រឹមតែបើកវាប៉ុណ្ណោះការនៅរៀនសាលាវិទ្យាល័យគាត់សិក្សាពីមុខជំនាញវិស្វករគាត់អាចគណនាលេខនិងរូបមន្តក្នុងល្បឿនយ៉ាងលឿនដែលមិនគួរឲ្យជឿប៉ុន្តែនៅពេលឲ្យប្រើប្រាស់កុំព្យូទ័របែរជាគាត់មិនចាប់អារម្មណ៍ទៅវិញគាត់ជួយជិតធ្វើខ្លួននៅក្នុងការិយាល័យកណ្ដាលតែហុំព័ទ្ធទៅដល់ក្រដាស់បញ្ជីស្នាមចិញ្ចោតាំងពីគាត់នៅក្មេងៗទាំងនេះមិនមានន័យថាស្លីមមិនចាប់អារម្មណ៍នឹងបច្ចេកវិទ្យាទំនើបនោះទេគាត់អាចរីករាយនឹងការិយាល័យដែលផ្ទុកទៅដល់ក្រដាស់ស្នាមប៉ុន្តែគាត់ដឹងថាពិភពលោកទាំងមូលមិនអ៊ីចឹងទេហើយគាត់បានផ្ដល់អាទិភាពខ្ពស់បំផុតនៅលើការយល់ដឹងពីឧស្សាហកម្មដែលនាំមុខនៅពេលអនាគតជាពិសេសគឺឧស្សាហកម្មដែលអាចឲ្យគាត់រកប្រាក់ចំណេញបានច្រើនបច្ចេកវិទ្យាគឺជាអ្នកផ្លាស់ប្ដូរជីវិតមនុស្សនិងសង្គមនៅគ្រប់កន្លែងរបស់ពិភពលោកស្លីមនិយាយថាខ្ញុំបានចំណាយពេលភាគច្រើនបំផុតដើម្បីសិក្សាពីបច្ចេកវិទ្យាថ្មីៗការងារសំខាន់របស់ខ្ញុំគឺយល់ពីអ្វីដែលកើតឡើងនិងព្យាយាមមើលឲ្យឃើញថាកន្លែងណាដែលខ្ញុំអាចចំណេញបានអ្នកចង់បញ្ចប់ស្លីមបានធ្វើការវិនិយោគលើអ្វីៗគ្រប់យ៉ាងដែលទាក់ទងនឹងបច្ចេកវិទ្យាតាំងពីជាអ្នកផ្ដល់សេវាទូរស័ព្ទសេវាអ៊ីនធឺណិតហាងលក់កុំព្យូទ័រនិងក្រុមហ៊ុនបច្ចេកវិទ្យាផ្សេងៗទៀតជាពិសេសបច្ចេកវិទ្យាណាដែលនាំផលប្រយោជន៍ដល់ភាពរឹងមាំនិងរីកចម្រើនរបស់ក្រុមហ៊ុនរបស់គាត់ទាំងមូលនៅក្នុងអាជីវកម្មរបស់ស្លីមការលឿនពេកឬយឺតពេកគឺសុទ្ធតែជាកំហុសនៅក្នុងការធ្វើវិនិយោគ
ទាំងនេះហើយជាហេតុផលដែលគាត់ផ្ដោតទៅលើបច្ចុប្បន្នភាពថាតើបច្ចេកវិទ្យាថ្មីណាមួយសម្រាប់អនាគតនិងបច្ចេកវិទ្យាថ្មីណាមួយសម្រាប់អតីតកាលតួយ៉ាងគាត់បានមើលឃើញនឹងការហៅទូរស័ព្ទក្រៅប្រទេសគឺជាអាជីវកម្មល្អមួយដែលมันមានជាយូរមកហើយសិលិននិយាយថាវានឹងមិនត្រឹមតែល្អសម្រាប់រយៈពេល 2-3 ឆ្នាំហើយបាត់ទៅវិញនោះទេវាល្អដូចគ្នានឹងការហៅទូរស័ព្ទនៅក្នុងប្រទេសដែរដូច្នេះយើងត្រូវតែឈពោះទៅក្រៅប្រទេសអ្វីដែលសំខាន់ជាងគេសម្រាប់ស្លីមគឺអ៊ីនធឺណិតគាត់បានហៅអ៊ីនធឺណិតថាគឺជាបេះដូងនៃអរិយធម៌សម័យថ្មីដោយសារតែគាត់ចាត់ទុកសហរដ្ឋអាមេរិកជាប្រទេសទំនើបជាលឿនបំផុតនៅក្នុងយុគសម័យ Digital គាត់បានជ្រើសចូលមកទីផ្សារអាមេរិកនិងធ្វើការវិនិយោគក្នុងក្រុមហ៊ុន Cam USA និង American Mobile ការយល់ដឹងពីអនាគតគឺมันមានន័យថាត្រូវបំភ្លេចពីអតីតកាលទេស្លីមនិយាយថាកំហុសមួយក្នុងចំណោមកំហុសដ៏ធំបំផុតរបស់មនុស្សគឺគិតតែពីឥឡូវនេះហើយយល់ថាអ្វីដែលជាអាជីវកម្មចាស់គឺហួសសម័យតាមការពិតវាគឺជាផ្នែកមួយដ៏សំខាន់នៃអរិយធម៌សម័យថ្មីនេះតួនាទីនៅពេលដែលហាងទំនិញលក់រាយជាច្រើនត្រូវបានគេណែនាំឲ្យប្រើប្រព័ន្ធអេឡិចត្រូនិកហើយពួកគេបានបោះបង់ចោលនៅអ្វីដែលគេធ្លាប់អនុវត្តគឺជឿទុកចិត្តពីមុនស្លីមយល់ថាទាំងទំនើបទាំងបុរាណគឺសុទ្ធតែសំខាន់គាត់និយាយថាមានសក្តានុពលជាច្រើននៅក្រុមហ៊ុនរបស់ពួកគេរស់នៅក្នុងយុគសម័យឧស្សាហកម្មហើយបច្ចុប្បន្នពួកគេបានក្លាយជាផ្នែកមួយនៃយុគសម័យ Digital ស្លីមចង់ធ្វើឲ្យប្រកាសថាប្រទេសមិចស៊ីកូគឺជាប្រទេសឈានមុខគេក្នុងយុគសម័យ Digital ហើយគាត់គឺជាអ្នកនាំវាមកគាត់បាននិយាយថាវាមានតែការបន្តអភិវឌ្ឍក្រុមហ៊ុនដោយឥតឈប់ឈរនឹងការសម្លឹងមើលទៅអនាគតប៉ុណ្ណោះដែលអាចធ្វើឲ្យប្រកាសថាខ្ញុំនឹងមានកន្លែងមួយនៅក្នុងពិភពលោកដ៏ទូលំទូលាយនេះទី3ធ្វើឲ្យក្រុមហ៊ុនតូចស្ដើងនិងប្រតិបត្តិការឲ្យដូចម៉ាស៊ីនស្លីមមិនចូលចិត្តការធ្វើរបៀបជាមួយនឹង Warren Buffett ទេមិនមែនដោយសារតែគាត់មិនកោតសរសើរចំពោះអ្នកវិនិយោគអាមេរិករូបនេះដែលមានអាជីវកម្មដ៏ច្រើននោះទេប៉ុន្តែគាត់យល់ថាវាគឺជាការវាតម្លៃមិនគ្រប់ជ្រុងជ្រោយនៅពេលស្លីមដឹកនាំក្រុមហ៊ុនគាត់ធ្វើឲ្យមានរបៀបរៀបរយនិងសំណាប់ធ្នាប់ខ្លាំងណាស់ Buffett ចង់ឲ្យមានការវិនិយោគល្អប៉ុន្តែស្លីមចង់ឲ្យមានការដឹកនាំក្រុមហ៊ុនល្អគាត់ចង់ធ្វើឲ្យក្រុមហ៊ុនរបស់គាត់មានប្រសិទ្ធភាពគ្រប់វិស័យទាំងអស់ហើយអ្វីដែលសំខាន់បំផុតគឺគាត់ចង់ឲ្យវាដោយខ្លួនឯងវាមិនថាក្រុមហ៊ុនថ្មីឬការងាររដ្ឋបាលថ្មីទេប៉ុន្តែផ្ទុយទៅវិញវាជាការធ្វើឲ្យក្រុមហ៊ុនតូចនឹងកាត់បន្ថយស្ទាប់គ្រប់គ្រងឲ្យបានច្រើនតាមដែលអាចធ្វើទៅបានស្រីមចូលចិត្តដឹកនាំក្រុមហ៊ុនតែគាត់មិនព្រួយគិតថាគាត់អាចធ្វើវាបានដោយខ្លួនឯងទេគាត់តែងតែរក្សាការគ្រប់គ្រងក្រុមហ៊ុនឲ្យបានច្រើនតាមដែលអាចធ្វើទៅបានទោះបីជាបុគ្គលខ្លាយជាអ្នកមានជំនាញគ្រប់គ្រងអាជីវកម្មក៏ដោយស្លីមចង់ឲ្យក្រុមហ៊ុនគាត់ត្រូវបានគ្រប់គ្រងដោយដៃគាត់ដឹកនាំដោយខ្លួនគាត់និងគាត់នៅពីមុខគាត់និយាយថាយើងចង់ឲ្យមានស្ថាបគ្រប់គ្រងឲ្យកាន់តែតិចនិងកាន់តែល្អហើយអ្នកគ្រប់គ្រងត្រូវតែនៅជាប់ជាមួយនឹងអ្នកអនុវត្តផ្ទាល់យើងមិនជឿលើរចនាសម្ព័ន្ធសហការច្រើនស្ទាប់ទេ Grupo Caso គឺជាក្រុមហ៊ុនតូចមួយហើយគ្មានអ្វីត្រូវឲ្យបុគ្គលិកសហការគ្នាច្រើនទេ
ស្លីមត្រូវធ្វើការងារដោយខ្លួនឯងក្នុងអាគារគ្មានបង្អួចសម្រាប់មួយជីវិតការងាររបស់គាត់បើទោះបីជាគាត់បានក្លាយជាកំពូលអ្នកមានលេខមួយលើលោកក៏ដោយគាត់មានឆន្ទៈក្នុងការធ្វើអ្វីៗគ្រប់យ៉ាងដើម្បីឲ្យក្រុមហ៊ុនមានដំណើរការប្រកបដោយប្រសិទ្ធភាពនិងចំណាយប្រកបដោយប្រសិទ្ធភាពតាមដែលអាចធ្វើទៅបានបន្ទាប់ពីស្លីមទទួលបានការគ្រប់គ្រងក្រុមហ៊ុនថាមេភ្លាមគាត់បានកំណត់ជាបន្ទាន់នូវអ្វីដែលត្រូវធ្វើដើម្បីការលម្អដំណើរប្រតិបត្តិការរបស់ក្រុមហ៊ុនពេលនោះក្រុមហ៊ុនមានដំណើរការមិនល្អទេគាត់បានយល់ឃើញថាការងារសំខាន់របស់គាត់គឺរៀបចំអ្វីៗឡើងវិញស្លីមបានបំពាក់ឧបករណ៍សម្ភារៈទំនើបនិងតាក់ទងដោយផ្ទាល់ជាមួយនឹងអ្នកគ្រប់គ្រងគាត់ធ្លាប់គម្រាមដកខ្លួនចេញពីកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុនគ្រប់គ្រងដ៏ធំបំផុតរបស់ Ericsson ប្រសិនបើពួកគេមិនបានផ្ដល់ឲ្យគាត់នូវឧបករណ៍សម្ភារៈល្អបំផុតលើសពីកន្លែងផ្សេងស្លីមបានបង្ហាញពីរបៀបគ្រប់គ្រងរបស់គាត់ឲ្យទៅជាការងារអនុវត្តជាក់ស្ដែងបន្ទាប់ពីបានធ្វើឲ្យក្រុមហ៊ុនមានលំនឹងតិចតួចគាត់ចាប់ផ្ដើមធ្វើការកែលម្អការងារផ្នែកខាងក្នុងហើយបន្ទាប់មកគាត់បានឈានមួយជំហានដល់ទៅគ្រប់គ្រងការងារឲ្យបានច្រើនគាត់មិនដែលខ្ជិលខ្ជួយពេលវេលាក្នុងការធ្វើអ្វីមួយឡើយគាត់និយាយថានៅពេលដែលយើងសម្រេចចិត្តធ្វើអ្វីមួយយើងធ្វើវាភ្លាមនៅពេលស្លីមគ្រប់គ្រងក្រុមហ៊ុនគាត់តែងរក្សានៅការគ្រប់គ្រងទាំងមូលនៅឆ្នាំ2002គាត់បានចំណេញប្រាក់300លានដុល្លារដើម្បីទិញក្រុមហ៊ុន MCI ដែលមានបញ្ហានិងបានកំណត់ភ្លាមនៅអ្វីដែលត្រូវធ្វើទោះបីជាមានការរក្សាគណៈគ្រប់គ្រង MCI ឲ្យទៅជាសមាជិកក្រុមប្រឹក្សាភិបាលក៏ដោយតែគាត់មិនអនុញ្ញាតពួកគេធ្វើការកំណត់នៅចក្ខុវិស័យរបស់គាត់ឡើយស្លីមនិយាយថាអ្វីដែលខ្ញុំត្រូវការគឺព្យាយាមធ្វើឲ្យបានល្អបំផុតសម្រាប់ម្ចាស់ភិហុនរបស់ខ្ញុំរយៈពេលតែ2-3ឆ្នាំប៉ុណ្ណោះគាត់បានធ្វើឲ្យភិហុនក្រុមហ៊ុន MCI មានតម្លៃកើនឡើងដល់ទៅជាង1000លានដុល្លារស្លីមមិនចង់គ្រាន់តែទិញក្រុមហ៊ុនមួយហើយអង្គុយមើលដោយទុកឲ្យអ្នកដទៃធ្វើឬដឹកនាំចំនួននោះទេគាត់និយាយថាវាគឺជាប្រាក់របស់ខ្ញុំការវិនិយោគរបស់ខ្ញុំនិងការប្រតិបត្តិរបស់ខ្ញុំហើយខ្ញុំនឹងធ្វើវាឲ្យតោស្ដើងតាមរបៀបដែលខ្ញុំចង់បានទី4គ្រប់គ្រងវាសនាខ្លួនឯងនរណានិយាយថាខ្ញុំកំពុងកាន់កាប់ទីក្រុងទាំងមូលតាមពិតខ្ញុំបានទិញយកអ្វីគ្រប់យ៉ាងហើយគ្មានអ្វីអាចបញ្ឈប់ខ្ញុំពីការបន្តគម្រោងរបស់ខ្ញុំបានទេនៅដើមទសវត្សរ៍ឆ្នាំ1980ស្លីមបានចាប់ផ្ដើមវិនិយោគក្នុងវិស័យអចលនទ្រព្យសំណង់គ្រឿងសង្ហារឹមនិងក្រដាសបន្ទាប់ពីពេលនោះមកគាត់បានបដូរទៅវិនិយោគទូរស័ព្ទកុំព្យូទ័រនិងរហូតដល់សម្លៀកបំពាក់ប៉ុន្តែវាមិនមែនជាអ្វីដែលគាត់ចង់ទិញគ្រាន់តែដើម្បីពង្រីកអត្រានិងទំហំនៃការវិនិយោគរបស់គាត់ឡើយបច្ចុប្បន្ននេះជនជាតិមិចស៊ីកូតិចណាស់ដែលមានការទំនាក់ទំនងជាមួយស្លីមយ៉ាងហោចណាស់ក៏ម្ដងជារៀងរាល់ថ្ងៃពេលប្រុសប្រហែលជាពួកគេភ្ញាក់ពីគេងស្រួលនិងមានស្មារតីល្អគឺដោយសារពួកគេទិញក្រែគេងពីហាងលក់ផលិតផលសម្រាប់គ្រួសាររបស់ស្លីមឬប្រហែលជាពួកគេត្រូវបានភ្ញាក់ឡើងដោយសម្លេងរោទ៍ទូរស័ព្ទដៃដែលផ្ដល់សេវាដល់ក្រុមហ៊ុនទូរស័ព្ទរបស់ស្លីមនៅពេលបន្ទាប់មកប្រហែលជាពួកគេទទួលទានអាហារថ្ងៃត្រង់នៅភោជនីយដ្ឋានរបស់ស្លីមពួកគេធ្វើដំណើរដល់ក្រុមហ៊ុនដឹកជញ្ជូនរបស់ស្លីម
ហើយនឹងមើលព័ត៌មានពីស្ថានីយ៍ទូរទស្សន៍ដែលគ្រប់គ្រងដោយស្លីមឡាភាពបានជោគជ័យរបស់ស្លីមនៅទូទាំងអាមេរិកឡាទីនគឺគ្មានគូប្រៀបទេអ្វីដែលធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងនោះគឺថាគាត់អាចឈប់បន្ទាប់ពីគាត់ទទួលបានក្រុមហ៊ុន Thalmic មនុស្សភាគច្រើនអាចនឹងពេញចិត្តជាមួយនឹងការបង្កើតអាជីវកម្មផ្ដាច់មុខនៅលើឧស្សាហកម្មទូរគមនាគមន៍ទូទាំងប្រទេសប៉ុន្តែគាត់មិនធ្វើវាដូច្នោះឡើយគាត់មិនដូចមនុស្សភាគច្រើនដែលពេញចិត្តជាមួយនឹងភាពជោគជ័យទេតែផ្ទុយទៅវិញគាត់នៅតែបន្តពង្រីកភាពជោគជ័យឥតឈប់ឈរហើយអ្វីដែលធ្វើឲ្យគាត់ខុសប្លែកពីអ្នកដទៃគឺមហិច្ឆតាដែលជាមហិច្ឆតាឥតមានព្រំដែននិងការស្រេកឃ្លានចង់បានកាន់តែច្រើនកាន់តែល្អបន្ទាប់ពីជោគជ័យនៅមិសិកូស្លីមសម្រេចចិត្តពង្រីកអាជីវកម្មទៅពិភពលោកការបញ្ចប់មួយក្នុងចំណោមការបញ្ចប់គាត់ដំបូងគេគឺនៅប្រទេសកូឡំប៊ីជាប្រទេសមួយដែលគាត់និយាយថាមានអាចកំបាំងខ្លាំងណាស់អាចកំបាំងទាំងនៅក្នុងរដ្ឋាភិបាលនិងអាចកំបាំងពីអនាគតរបស់ប្រទេសកូឡំប៊ីប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយស្លីមមិនបានគិតពីទំហំតូចទេហើយអ្វីដែលគាត់ធ្វើក៏មិនដែលគិតពីទំហំតូចដែរគ្រាន់តែ2ទៅ3ខែប៉ុណ្ណោះស្លីមបានសម្រេចថាគាត់រំពឹងចង់ឃើញសេវាទូរស័ព្ទដៃរបស់គាត់គឺត្រូវបានប្រើប្រាស់ដោយប្រជាពលរដ្ឋកូឡំប៊ីមួយនាក់ក្នុងចំណោម2នាក់សម្រាប់ប្រទេសនេះគាត់មិនផ្ដល់អាទិភាពទៅលើបទពិសោធន៍អាជីវកម្មទេតែអ្វីដែលនាំឲ្យគាត់ធ្វើគឺមហិច្ឆតារបស់គាត់អាណាចក្ររបស់ស្លីមបច្ចុប្បន្នគឺគ្របដណ្ដប់លើពីអាមេរិកឡាទីនពោលគឺឈានទៅដល់សហរដ្ឋអាមេរិកសេវាទូរស័ព្ទដៃរបស់គាត់មានអ្នកប្រើប្រាស់នៅអាមេរិកជាង61លាននាក់ហើយបានក្លាយជាក្រុមហ៊ុនផ្ដល់សេវាទូរស័ព្ទដៃធំជាងគេបំផុតនៅក្នុងតំបន់សម្រាប់ស្លីមគ្មានការងារណាដែលសំខាន់ជាជាងចូលនិងដណ្ដើមបានទីផ្សារនៅអាមេរិកឡើយគាត់និយាយថាអំណាចទិញរបស់ប្រជាពលរដ្ឋអាមេរិកគឺខ្ពស់ជាងប្រជាពលរដ្ឋមិកស៊ីកូច្រើនណាស់មហិច្ឆតាតែមួយមុខគឺនឹងមិនគ្រប់គ្រាន់ទេដើម្បីជាកម្លាំងជំរុញឲ្យស្លីមក្លាយជាកំពូលអ្នកមានលេខ1លេខ2លើโลกប៉ុន្តែក៏ប្រកាសថាវានឹងមិនអាចសម្រេចបានទេបើគ្មានមហិច្ឆតាដោយការបដិសេធនិងការពេញចិត្តពីស្ថានភាពបច្ចុប្បន្នហើយនឹងមិនដែលបបងស្លីមបានប្រាំមហិច្ឆតារបស់គាត់ដើម្បីគ្រប់គ្រងលើជោគវាសនារបស់គាត់ជាមួយនឹងអាណាចក្រលាតសន្ធឹងដល់ធំធេងដែលបច្ចុប្បន្នរាប់មិនចូលនៅអ្វីៗគ្រប់យ៉ាងតាំងពីក្រុមហ៊ុនអាកាសចររហូតដល់ហាងលក់សម្ភារៈតន្ត្រីស្លីមហាក់ដូចជាគ្រប់គ្រងវាសនារបស់មនុស្សច្រើនលើសពីខ្លួនគាត់ម្នាក់ឯងទី5អ្វីគ្រប់យ៉ាងមានចំណុចចាប់ផ្ដើមស្លីមគឺជាអ្វីៗគ្រប់យ៉ាងជាទីប្រឹក្សានយោបាយជាមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលមិកស៊ីកូរហូតដល់ជាមនុស្សដែលគ្រួសារគោរពជឿបំផុតប៉ុន្តែអ្វីដែលសំខាន់និងអតិភិបជាងគេបំផុតដែលគាត់ចង់ប្រាប់មនុស្សគ្រប់គ្នាគឺថាគាត់គឺជាសហគ្រិនដោយសារតែគាត់យល់ឃើញដូច្នេះហើយទើបគាត់ធ្វើអ្វីៗគ្រប់យ៉ាងមានន័យថាអ្វីៗគ្រប់យ៉ាងដែលគាត់ធ្វើគឺមានចំណុចចាប់ផ្ដើមរបស់វាស្លីមអាចជាកំពូលអ្នកមានបំផុតលេខ1លេខ2លើโลกប៉ុន្តែរហូតដល់ពេលនេះគាត់បានរក្សាទ្រព្យសម្បត្តិភាគច្រើនបំផុតសម្រាប់ខ្លួនគាត់មិនដូចលេខគូរបស់គាត់ដែលជាកំពូលអ្នកមាននៅក្នុងបញ្ជីទស្សនាវដ្ដី Forbes ទេស្លីមត្រូវបានគេមើលឃើញថាគាត់ប្រើប្រាស់ទ្រព្យតិចតួចដើម្បីសម្រាប់ស្ថាប័ន
គាត់និយាយថាគោលគំនិតរបស់គាត់គឺផ្ដោតច្រើនទៅលើការសម្រេចជោគជ័យនិងការដោះស្រាយបញ្ហាជាជាងផ្ដោតប្រាក់ទៅឲ្យអ្នកដទៃភាពក្រីក្រគឺមិនត្រូវបានដោះស្រាយតាមរយៈការផ្ដោតប្រាក់ឲ្យនោះទេនៅពេលក្រោយមកស្រីបានចាប់ផ្ដើមបន្ទន់ចំហមកជាអ្នកស្នេហាមនុស្សជាតិច្រើនប៉ុន្តែចំណុចសំខាន់របស់គាត់គឺមិនផ្លាស់ប្ដូរឡើយគាត់ពោលថាខ្ញុំតែងតែនិយាយថាមនុស្សកាន់តែល្អប្រសើរគឺជាមនុស្សដែលមានការទទួលខុសត្រូវក្នុងការជួយអ្នកដទៃឲ្យបានកាន់តែច្រើនដូចគ្នានឹងដែរវាគឺជារឿងសំខាន់ណាស់ដើម្បីដឹកនាំក្រុមហ៊ុនឲ្យល្អនិងយកចិត្តទុកដាក់ខ្ពស់លើការរីកចម្រើនហើយនឹងប្រើប្រាស់បទពិសោធន៍សហគ្រិនដើម្បីធ្វើឲ្យកិច្ចសហការជួយមនុស្សជាតិឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ស្លីមបានបង្កើតមូលនិធិសប្បុរសធម៌នៅក្នុងក្រុមហ៊ុន Grupo Caso និងក្រុមហ៊ុន Telmex ដែលមានមូលនិធិសរុបជាង 4,000 លានដុល្លារកាលពីឆ្នាំកន្លងមកនេះថវិកានេះបានផ្តល់អាហារូបករណ៍ដល់និស្សិតនៅសាកលវិទ្យាល័យចំនួន 17,000 នាក់ជួយធានាឲ្យនៅក្រៅឃុំសម្រាប់ជនជាប់ចោតលើកដំបូងចំនួន 5,000 នាក់នឹងជួយសម្រាប់ថ្លៃវះកាត់នៅជនបទចំនួន 11,000 នាក់ស្លីមបានតាំងចិត្តថាក្រោយពីប្រកលការងារគ្រប់គ្រងការវិនិយោគទៅឲ្យកូនប្រុសទាំង3របស់គាត់គាត់នឹងមានផែនការចំណាយពេលវេលានិងថាមពលច្រើនថែមទៀតដើម្បីធ្វើកិច្ចការមនុស្សធម៌គាត់មានជំនឿថាប្រសិនបើអ្នកជំនួញដឹងពីរបៀបគ្រប់គ្រងអាជីវកម្មប្រកបដោយប្រសិទ្ធភាពនោះពួកគេនឹងមានលទ្ធភាពចាត់ចែងមូលនិធិប្រកបដោយប្រសិទ្ធភាពដែរវាមិនមែនជាបញ្ហានៃការផ្ដល់ប្រាក់ទេតែវាជាបញ្ហានៃការផ្ដល់ទៅកន្លែងណាមួយនិងធ្វើអ្វីខ្លះដើម្បីធ្វើឲ្យប្រកបថាការផ្ដល់នោះពិតជាតម្រូវការមូលដ្ឋាននិងចាំបាច់ពិតប្រាកដគាត់បានបន្ថែមថាខ្ញុំនឹងផ្ដល់ធនធានដើម្បីព្យាយាមដោះស្រាយបញ្ហាទាំងនោះឲ្យបានឆាប់តាមដែលអាចធ្វើបានភាគច្រើនស្លីមបាននាំមកនៅរបៀបចំណាយដែលមានប្រសិទ្ធភាពនិងរបៀបធ្វើឲ្យហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងតូចស្ដើងនៅក្នុងក្រុមហ៊ុនយកមកអនុវត្តក្នុងមូលនិធិរបស់គាត់គាត់ប្រាថ្នាឲ្យអ្នកដទៃទៀតធ្វើតាមគោលគំនិតនេះពីព្រោះគាត់មើលឃើញថាការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមគឺជារឿងល្អសម្រាប់ការអភិវឌ្ឍអាជីវកម្មដែរស្លីមនិយាយថាគ្មានការវិនិយោគណាប្រសើរជាងការជំរុញឲ្យមានការអភិវឌ្ឍឡើយនៅសហរដ្ឋអាមេរិករដ្ឋាភិបាលតែងតែស្វែងរកអ្វីមួយដែលសំខាន់មកធ្វើសម្រាប់ជាគុណប្រយោជន៍បន្ថែមដល់អាជីវកម្មពួកគេមិនដែលធ្វើគ្រាន់តែដើម្បីល្អមើលទេគឺពួកគេធ្វើដើម្បីហេតុផលអាជីវកម្មឲ្យកាន់តែល្អប្រសើរពួកគេជំរុញឲ្យមានការអភិវឌ្ឍវិស័យអប់រំពួកគេនឹងមានលទ្ធភាពផលិតនិងលក់ផលិតផលបានកាន់តែច្រើននៅក្នុងយុគសម័យឌីជីថលថ្មីនេះការសន្យាផ្ដល់មូលនិធិសប្បុរសធម៌របស់ Slim គឺនៅមានចំនួនតិចជាង Bill Gates និង Warren Buffett ប៉ុន្តែអ្វីដែលគាត់បានធ្វើជាមួយនឹងមូលនិធិនោះគឺពិតជាសំខាន់គាត់បានបង្ហាញពីសារៈសំខាន់នៃការប្រើប្រាស់គោលគំនិតគ្រប់គ្រងអាជីវកម្មនៅក្នុងសកម្មភាពមនុស្សធម៌និងការអភិវឌ្ឍស្លីមមិនត្រឹមតែជាមនុស្សម្នាក់ដែលជោគជ័យបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសមេស៊ីកូប៉ុណ្ណោះទេគាត់ក៏ថែមទាំងជាអ្នកជំនួញដែលជោគជ័យបំផុតក្នុងប្រវត្តិសាស្ត្ររបស់ពិភពលោកជារៀងរហូតផងដែរ